រៀងល្អអញ្ចឹងទៅដល់រៀងអន់អញ្ចឹងទៅបាទទៅក៏រៀងអន់អញ្ចឹងទៅល្អខ្លះអន់ខ្លះអញ្ចឹងណាហេអន់រៀងច្រើនដែរបាទឥឡូវតោះអ្នកគ្នាបាទឥឡូវនេះគឺយើងធ្វើដំណើរទៅបាញ់ថ្នាំស្មៅបាទដោយសារតែខែនេះកន្លែងខ្លះគឺអាចដាំដំឡូងបានហើយវាអត់សូវភ្លៀងទេបាទកាលមុនខែនេះអីភ្លៀងខ្លាំងហ្មងពេលឥឡូវអត់សូវភ្លៀងអញ្ចឹងយើងមានតែបាញ់ថ្នាំដាំដំឡូងបាទហើយដើមដំឡូងខែនេះគឺដូចយើងដឹងថាវាទើបដុះជាងវានៅខ្ចីបាទប៉ុន្តែយើងដាំដូចថាយើងដាំបន្ថយអញ្ចឹងណាបាទប៉ុន្តែបើយើងទុកដើមចោលវាខូចអញ្ចឹងយើងសុខចិត្តដាំទៅបាទប៉ុន្តែវាអាចនឹងបើវាកើតក៏យើងចំណេញទៅបើវាកើតឲ្យយើងខាងខាតព្រេងអីចឹងទៅបាទឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅបាទអញ្ចឹងពុករបស់ខ្ញុំកំពុងតែបើកទៅគឺខ្ញុំអត់ទេខ្ញុំមកនេះថតហើយជួយហ្នឹងមកចាក់ចែមខាងក្រោយនេះឡូអូហូអែហ្មងបាទហើយនេះគឺជាទស្សនភាពនៅតាមព្រៃភ្នំបាទយើងជិះមកជើងភ្នំនេះបាទចូលហើយនេះគឺជាចន្ទីបាទបងប្អូនដែលគាត់ដាំមិនបងប្អូនខ្ញុំទៀតថាអ្នកស្គាល់គ្នាអញ្ចឹងណាគឺការនេះដែលមានដីនៅជើងភ្នំគេដាំចន្ទីបាទល្អមែនចន្ទីនេះបាទក៏មានដីច្រើនដូចគេដាំដែរហើយចន្ទីបាទបានពីប្រហាត់អីទៅអែមហើយបើថាត្រឹមហាត់នឹងវារីកតិចដែរខ្ញុំនេះតាឥឡូវយើងដល់ខ្ញុំនឹងបង្ហាញពីសកម្មភាពនៃការបាញ់ទាំងអស់គ្នាបាទបាទឥឡូវនេះគឺចាប់ផ្ដើមបាញ់បងប្អូននេះបាទយើងបាញ់ថ្នាំស្មៅអញ្ចឹងណាដោយសារតែនេះយើងក្រងដាំដំឡូងខ្លះខ្លះដូច្នេះហើយដោយសារខែនេះវាខែ7ហើយយើងដាំយកពូជនេះបាទមិនមែនបើគិតលើដីវាសើមពេកហើយបាទប៉ុន្តែយើងដាំយកពូជពួកអីឆ្នាំនេះវាក្របពូជដោយសារបញ្ហាច្រើនអញ្ចឹងយើងងាប់ពូជអស់ឥឡូវយើងដាំយកពូជឡើងវិញបាទដាំដំឡូងណា បាទឥឡូវនេះដោយសារតែទឹកបដងអស់បាទឥឡូវយើងចុះថយម្ដងទឹកឲ្យទឹកនេះស្រះអ្នកភូមិបាទយើងដងសិនទៅប្រហែលជាគេមិនថយទេមើលទៅថយម្ដងទិញបុបមកណាស្រះនេះបាទនេះឥឡូវយើងមកដល់កន្លែងបាញ់ថ្នាំហើយបាទខ្ញុំបានបាញ់រួចហើយឆ្លាស់គ្នាបាញ់ហើយបាទព្រោះយើងឆ្លាស់គ្នាបាញ់ថ្នាំនេះទៅមកខ្ញុំបាទអត់សូវល្អទេវាដែលយើងវាខ្សោះជីវជាតិពេកបាទហើយនឹងប្រើជីដែរប៉ុន្តែវាអត់សូវល្អប៉ុន្តែក៏វាដូចបងប្អូនឃើញអញ្ចឹងវាឡែកខ្លះឆក់អីទៅខ្លះខ្លះវាល្អអញ្ចឹងទៅវាមានកន្លែងល្អមានកន្លែងអន់អញ្ចឹងណាតែហ្នឹងធ្វើមិនមើលវាទៅមែនទេតែនេះក៏ដើមមើលកន្លែងតាណាវាដោះមួយឈើច្រើនកាប់វាចោលខ្លះបាទឥឡូវនេះគឺមកបាញ់ថ្នាំដំឡូងនេះបាទដំឡូងអត់សូវល្អទេបាទដាំតាំងពីខែ5មករញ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 មកហ្នឹងកន្លែងខ្លះក៏ល្អទៅកន្លែងខ្លះក៏អន់ទៅអាហ្នឹងបាទពីច្រើនទៅលោកខ្ញុំវាល្អកន្លែងកតុយកតុយបាទកន្លែងកតុយកតុយគឺល្អបាទលើនេះអត់សូវល្អសោះមើលលប៉ុយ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 នេះតែអាហ្នឹងធ្វើម៉េចយើង តាមតាណាវា។